សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ថានអប្រវត្តិយើងខ្ញុំនឹងធ្វើការលើកយកព័ត៌មានដែលតេតតងទៅនឹងនៅថ្ងៃទី 17 ភ្នំពេញយោងទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី17ខែមេសាឆ្នាំ2021នេះបានជូនដំណឹងថាក្រសួងបានរកឃើញអ្នកដែលឆ្លងជំងឺកូវីដ-19ថ្មីចំនួន271នាក់បន្ថែមទៀតនិងមានករណីជាសះស្បើយចំនួន21នាក់ផងដែរគួរជម្រាបបញ្ជាក់ផងដែរថាគិតត្រឹមព្រឹកថ្ងៃទី17ខែមេសាឆ្នាំ2021កម្ពុជាមានអ្នកឆ្លងសរុបទូទាំងប្រទេសចំនួន 5,716នាក់និងអ្នកដែលជាសះស្បើយពីជំងឺកូវីដ-19ចំនួន 2,401នាក់និងអ្នកដែលកំពុងតែសម្រាប់ព្យាបាលជំងឺកូវីដ-19ចំនួន 3,301នាក់និងអ្នកដែលស្លាប់ដោយសារតែជំងឺកូវីដ-19កើនឡើង បាទយើងឃើញថានៅខេត្តកណ្ដាលឆ្លងករណីស្ថានភាពនៅក្នុងកម្ពុជារបស់យើងអំពីជំងឺកូវីដ-19កំពុងតែមានការឆ្លងរីករាលដាលពីតំបន់មួយទៅតំបន់មួយរហូតទៅដល់រាជរដ្ឋាភិបាលរបស់យើងបានចេញសេចក្តីប្រកាសជាបន្តបន្ទាប់បិទទីក្រុងតាក្មៅបាទបិទភ្នំពេញហើយឥឡូវចាប់ដើមបិទទីក្រុងតាក្មៅមិនឲ្យមនុស្សចេញពីផ្ទះទេ ហើយសូមរក្សាស្ថានភាពនេះរយៈពេល14ថ្ងៃដើម្បីកាត់ផ្តាច់នៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នេះតែម្ដងដូច្នេះមានតែបងប្អូនប្រជាពលរដ្ឋយើងចូលរួមសហការគ្នាទេទើបអាចគេចផុតពីការឆ្លងរីករាលដាលនៃជំងឺកូវីដ-19ប៉ុន្តែបើសិនជាបងប្អូនប្រជាពលរដ្ឋយើងនៅតែជជែកមិនមានការចូលរួមអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលទេយើងនឹងមានវិបត្តិធ្ងន់ធ្ងរនិងមានការបិទ នៅតំបន់ជាច្រើនទៀតបើយើងនៅសង្កេតឃើញថាករណីឆ្លងនៅកម្ពុជារបស់យើងនៅតែបន្តការកើនឡើងនោះរាជរដ្ឋាភិបាលរបស់យើងនឹងបន្តការបិទនៅតំបន់ជាច្រើននៅរាជធានីភ្នំពេញមិនឲ្យចេញពីផ្ទះបន្តទៀតហើយដូច្នេះមានតែការប្រុងប្រយ័ត្នទាំងអស់គ្នាទេបងប្អូនហើយខ្ញុំយល់ថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងនិងនាយកយល់គ្នាបាទនឹងស្ដាប់គ្នាទៅវិញទៅមកបានហើយមានតែការសហការរបស់បងប្អូនប្រជាពលរដ្ឋទេទើបអាចគេចផុតទើបអាច ជាឆ្ងាយពីការឆ្លងរីករាលដាលនៃជំងឺកូវីដ-19បានរាជរដ្ឋាភិបាលក្រសួងសុខាភិបាលពិតជាមានការខិតខំប្រឹងប្រែងណាស់ដើម្បីទប់ស្កាត់ការឆ្លងនៅជំងឺកូវីដ-19នេះមានតែបងប្អូនប្រជាពលរដ្ឋយើងទេដែលចូលរួមនៅក្នុងការប្រយុទ្ធប្រឆាំងបើសិនជាភាគីខាងបងប្អូនប្រជាពលរដ្ឋយើងនៅតែបន្តការដាហើរនៅតែបន្តការធ្វើចរាចរណ៍នៅលើដងផ្លូវថែមទៀតនោះ ការបិទផ្លូវការរកស៊ីរបស់បងប្អូននឹងនៅតែបន្តរយៈពេលយូរទៀតទម្រាំរកស៊ីបានបាទពីព្រោះថាពេលបច្ចុប្បន្នហ្នឹងវាកាត់ផ្តាច់អត់ទាន់បានផងហ្នឹងអញ្ចឹងការរកស៊ីបងប្អូនមិនទាន់រកស៊ីបានទៀតបើសិនជាបងប្អូនចង់រកស៊ីបន្តទៀតចង់ឆាប់វិលត្រឡប់ទៅស្ថានភាពដើមវិញមានតែការសហការនៅក្នុងរយៈពេលខ្លីនេះទេ ដើម្បីទប់ទល់នឹងប្រយុទ្ធប្រឆាំងការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នេះហើយបងប្អូនបានដឹងហើយព្រឹកមិញនេះគឺខ្ញុំបានឡាយតេតតងទៅនឹងការបិទទីក្រុងតាក្មៅបាទការបិទនៅទីក្រុងតាក្មៅនៅក្បាលខ្នល់អីហ្នឹងគឺបិទមិនឲ្យមានការចរាចរផ្លូវដងលើដងផ្លូវទីអញ្ចឹងនេះគឺជាការបង្ហាញពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលរបស់យើងដែរហើយមិនរឹតបន្តឹងទេបងប្អូនគឺដើម្បីការពារបងប្អូនទេតែបើបង
ដែលបានចេញវិធានការជាបន្តបន្តដោយស្ថានភាពនៃការឆ្លងនៅជំងឺកូវីដ-19 ជាតិការឡើងណាបាទអញ្ចឹងមានតែវិធានការទាំងនោះទេដើម្បីទប់ស្កាត់បងប្អូនដើម្បីកុំឲ្យមានការឆ្លងរីករាលដាលបន្តទៀតសូម្បីនៅក្នុងតែខ្មែរគឺមានការឆ្លងច្រើនណាស់ណាបងប្អូន
រហូតទៅដល់មានការបិទនៅទីក្រុងតាក់ខ្មៅតែម្ដងបាទបិទនៅក្នុងរយៈពេលបានជឹងយើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុចលាយជាសាប់ស្ក្រាយលើឆាណែលស្តេណាប្របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា